ឥឡូវយើងមកទិញបន្លែនៅផ្សារសាមគ្គីមុខផ្សារសាមគ្គីយប់យប់សម្បូរបន្លែអានេះពោតពោតសាពោតខ្មែរហើយហើយពោតបារាំងក៏របស់ខ្មែរយើងដែរហើយអានេះម្ទេសម្ទេសប្លោកដាំនៅម្ដុំបកងដៃកភ្លើងឯងគឺដាំបានហើយនោះហើយអាបុកស្បៃអានេះខាត់ណាខាត់ណានៅខាងបៃកភ្លើងហើយខាងពលានថ្មីហើយអានេះស្បៃក្តោបស្បៃក្តោបនេះនៅខាងបៃកភ្លើងហើយបៃកភ្លើងនៅម្ដុំផ្លូវតបកោងបងប្អូនគេហើយអាសិតតែបន្លែខ្មែរយើងទេនេះហ្នឹងហើយហើយបើសិនយើងក្នុងស្រុកយើងដាំបានច្រើនណាអញ្ចឹងអាអ្នកក្រៅក្រៅដែលគេនាំមកពីក្រៅហ្នឹងគឺអត់អាចចូលចុះដោយសារតែយើងមានផលិតផលក្នុងស្រុកយើងអញ្ចឹងណាអញ្ចឹងបានថាបើសិនយើងបង្កើនការដាំដុះក្នុងស្រុកឲ្យបានច្រើនអាអ្នកក្រៅក៏ពិបាកនាំចូលមកលក់ដែរខ្ញុំស៊ីតែបន្លែខ្មែរដែរណា ក្តោបស្វាយ។